ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើបង្អែមមួយមុខដ៏ឈ្ងុយឆ្ងាញ់ទៀតហើយចាសម្រាប់បងប្អូនដែលគាត់ចូលចិត្តញ៉ាំបបរត្រាវអីបង្អែមមួយមុខនេះគឺខ្ញុំមានលាយចាជាច្រើនមុខបងប្អូនមានដូចជាដំឡូងហើយត្រាវល្ពៅហើយនឹងសាច់ដូងខ្ចីញ៉ាំទៅគឺល្មួតឆ្ងាញ់មែនទែនបងប្អូនចាពេលញ៉ាំប៉ះនឹងល្ពៅចាឆ្ងាញ់បែបម្យ៉ាងប៉ះនឹងត្រាវគឺថាល្មួតឆ្ងាញ់តែម្ដងចាអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលពីវិធីធ្វើនេះជាគ្រឿងផ្សំនេះខ្ញុំមានដូចជាដំឡូងខ្ញុំមានពីរពណ៌ដំឡូងស្វាយហើយនឹងដំឡូងពណ៌សនេះជាដំឡូងស្វាយបន្ទាប់មកខ្ញុំមានល្ពៅហើយនឹងត្រាវចាឥឡូវខ្ញុំយកវាទៅចិតសំបកហើយល្ពៅគឺខ្ញុំដាក់វាតែ150ក្រាមទេបងប្អូនហើយចំណាយចើដំឡូងចាស់ដំឡូងពណ៌ស150ក្រាមដំឡូងពណ៌ស្វាយ150ក្រាមដូចគ្នាហើយចំណាយត្រាវគឺខ្ញុំដាក់វារៀងលើសបន្តិចគឺខ្ញុំដាក់វាចំនួន200ក្រាមបន្ទាប់ពីចិតសម្បកអស់ហើយគឺខ្ញុំកាត់ត្រាវចាជាដុំៗអញ្ចឹងនិយាយទៅខ្ញុំកាត់ដូចគ្នាដំឡូងក៏ខ្ញុំកាត់វារៀងឲ្យឃើញជាដុំៗអញ្ចឹងដែរណាបងប្អូនដើម្បីឲ្យមើលទៅឃើញស្មើគ្នាល្អទាំងល្ពៅទាំងត្រាវទាំងដំឡូងគឺខ្ញុំកាត់ដូចគ្នាទាំងអស់បន្ទាប់ពីកាត់រួចហើយគឺខ្ញុំយកវាទៅស្រុះទឹកជាមុនសិនចាទៅស្ងោឲ្យឆ្អិនសិនណាបងប្អូនបន្ទាប់មកទើបខ្ញុំយកទៅប្រឡាក់ជាមួយនឹងម្សៅឆាហើយឥឡូវខ្ញុំត្រៀមម្សៅឆាគឺខ្ញុំមានចានដែកធំមួយបន្ទាប់មកខ្ញុំចាក់ម្សៅឆាហ្នឹង200ក្រាមហើយនេះខ្ញុំត្រូវស្ងោជាមុនសិនណាដើម្បីឲ្យឆ្អិនណាបងប្អូនខ្ញុំដាក់ស្ងោដំឡូងហើយនឹងត្រាវចាមុនគេហើយចំណាយល្ពៅគឺខ្ញុំស្ងោផ្សេងគ្នាពីព្រោះល្ពៅវាឆាប់ផុយជាងបងប្អូនអញ្ចឹងនេះខ្ញុំចាស់ដាក់ស្ងោវាផ្សេងគ្នាចាស់ដាក់ស្ងោពីក្រោយគេហើយបន្ទាប់ពីស្ងោហើយគឺខ្ញុំយកវាទៅប្រឡាក់ជាមួយនឹងម្សៅឆាទាំងអស់ចូលគ្នាតែម្ដងចាគឺយើងទុកវារៀងស្រស់ទឹកតិចក៏បានដែរបងប្អូនទុកវា2-3នាទីឲ្យស្រស់ទឹកហើយបន្ទាប់មកគឺយើងចាក់ចូលទៅក្នុងម្សៅឆាដែលយើងបានត្រៀមទុកមិញហ្នឹងចាបងប្អូនត្រូវប្រើចានដែកយ៉ាងធំតិចទៅដើម្បីងាយស្រួលកុំឲ្យវាចាវាកពុបណាហើយបន្ទាប់មកយើងត្រូវការកញ្ច្រែងរៀងមានចាចន្លោះធំធំដែរដើម្បីចាដាក់វាទៅហើយរែងវាចេញឲ្យអស់ម្សៅហើយបន្ទាប់ពីប្រឡាក់ម្សៅរួចហើយគឺយើងត្រូវស្ងោវាចាមួយពុះទៀតបងប្អូនដើម្បីឲ្យឆ្អិនម្សៅទើបយើងយកទៅដាក់នៅក្នុងទឹកត្រជាក់ឥឡូវនេះខ្ញុំត្រៀមទឹកកកមួយចានចាមួយចានធំហើយនេះខ្ញុំយកវាទៅស្ងោចាខ្ញុំដាំទឹកមួយឆ្នាំងឲ្យពុះបន្ទាប់មកខ្ញុំដាក់ចាដាក់ដំឡូងត្រាវអីហ្នឹងចូលហើយទុកវាមួយពុះចាឲ្យឆ្អិនម្សៅយើងស្រង់វាឡើងដាក់ចូលក្នុងទឹកត្រជាក់ជាការស្រេចចាយើងស្ងោយូរឯងបងប្អូនតែមួយពុះមើលតើរៀងឆ្អិនម្សៅចាពីព្រោះដំឡូងល្ពៅអីគឺវាឆ្អិនស្រាប់ហើយចាអញ្ចឹងយើងដាក់តែមួយពុះឲ្យវាឆ្អិនម្សៅយើងស្រង់វាឡើងដាក់ចូលក្នុងទឹកត្រជាក់ហើយទុកវាមួយឡែកសិនឥឡូវខ្ញុំមកធ្វើខ្ទិះដូងបង្អែមហ្នឹងគឺយើងញ៉ាំជាមួយនឹងខ្ទិះដូងបងប្អូនគឺខ្ញុំប្រើខ្ទិះដូងហ្នឹង1លីត្រហើយថែមទឹកចាទឹកសាបយើងបន្តិចហ្នឹងបន្ទាប់មកស្ករសហើយថែមអំបិលហើយនេះខ្ញុំបង់ស្លឹកតើយដើម្បីឲ្យខ្ទិះដូងយើងវាបានឈ្ងុយហើយនេះគ្រាប់សាគូចំនួន200ក្រាមខ្ញុំត្រាំទឹកវាប្រហែលជា10នាទីទើបចាក់ចាក់វាចូលក្នុងខ្ទិះដូងនឹងហើយនេះជាសាច់ដូងខ្ចីនេះខ្ញុំហាន់វាចាកាត់វាជាចំណិតស្ដើងស្ដើងហើយដាក់វាចូលដាំវាឲ្យពុះឲ្យតែគ្រាប់សាគូនឹងវាបានរីកហ្នឹងគឺយើងដាក់ចាត្រាវល្ពៅដំឡូងចូលតែម្ដងចាបែបងាយងាយអញ្ចឹងបងប្អូនគ្រាន់តែដាក់ចូលហើយបងប្អូនភ្លក់មើលទៅហើយបើផ្អែមល្មមហើយគឺយើងចាំបិទភ្លើងគឺយើងអាចដួសញ៉ាំបានហើយសម្រាប់បង្អែមមួយមុខហ្នឹងបងប្អូនគឺបងប្អូនត្រូវដាក់គ្រាប់សាគូទៅឆ្ងាញ់ពេលដាក់គ្រាប់សាគូទៅគឺទឹក
ចាទឹកខ្ទិះយើងនិយាយទៅផ្អែមហ្នឹងគឺវារៀងខាប់ខាប់ចាទុកឲ្យវារៀងត្រជាក់កាន់តែរៀងត្រជាក់កាន់តែខាប់នេះវារៀងនៅក្តៅបងប្អូនឃើញវារាវខ្លោកអញ្ចឹងណាប៉ុន្តែនៅពេលដែលវាចុះត្រជាក់បន្តិចណាគឺវាចាប់ដើមរៀងខាប់ចាខាប់តិចតិចគេអត់ខាប់ខ្លាំងទេបងប្អូនអត់គោគេណាគឺរៀងខាប់អញ្ចឹងកាន់តែឆ្ងាញ់បងប្អូនញ៉ាំទៅគឺមានរសជាតិឆ្ងាញ់មែនតើចាប៉ុន្តែទៅតាមចំណងចំណុចចិត្តក៏បានដែរបើសិនជាបងប្អូនអត់ចង់ដាក់គ្រាប់សាគូក៏មិនអីដែរណាប៉ុន្តែនេះខ្ញុំចូលចិត្តចាពីព្រោះពេលអត់ដាក់ទៅគឺទឹកខ្ទិះរបស់យើងនឹងវារៀងរាវខ្លាំងពេកហើយបើយើងថែមសាគូគឺវាខាប់ណាបងប្អូនចានេះដូចបែបនេះអញ្ចឹងណាបងប្អូននេះខ្ញុំទុកវាឲ្យរៀងចុះត្រជាក់បន្តិចចាគឺវាចាប់ដើមខាប់មើលទៅគំតំណងគួរឲ្យចង់ញ៉ាំមែនតើហើយចំណែករសជាតិហ្នឹងគឺឆ្ងាញ់មែនតើបងប្អូនហើយនៅពេលដែលយើងញ៉ាំយើងដួសដាក់ចានហើយបងប្អូនអាចរោយជាមួយនឹងល្ងចាល្ងសក៏បានឬក៏ល្ងខ្មៅក៏បានដែរបងប្អូនលីងល្ងនឹងបន្តិចទៅឲ្យវាឈ្ងុយហើយយើងរោយពីលើចាញ៉ាំជាមួយនឹងបង្អែមមួយមុខនឹងគឺកាន់តែមានរសជាតិឆ្ងាញ់ញ៉ាំទៅគឺល្មួតឆ្ងាញ់មែនទែនបងប្អូនល្មួតជាមួយនឹងត្រាវដំឡូងហើយប៉ះជាមួយនឹងម្សៅឆាចាស្អិតស្អិតល្មួតពីខាងក្រៅថែមទៀតណាចាគឺរសជាតិគឺថាឆ្ងាញ់ហើយប្លែកមែនទែន